នយោបាយរដ្ឋមន្ត្រីទូវ៉ាលូសញ្ញាថាទូវ៉ាលូនឹងនៅតែជារដ្ឋទុបីស្ថិតនៅក្រំទឹក នៅខណៈដែលកោះនានានៃប្រទេសទូវ៉ាលូបានលេចលងហើយគម្រិតទឹកសមុទ្រកម្រៀងកំព ਹੀਂ ការរស់រានមានជីវិតរបស់កោះនេះនាយករដ្ឋមន្ត្រីកោះលោកកូស៊ីណាតាណូបញ្ជាក់ច្បាស់ថាអធិបតេយ្យភាពប្រទេសរបស់លោកមិនត្រូវបានប៉ះពាល់ទេនាយករដ្ឋមន្ត្រីនៃកោះដតូចមួយនៅมหาสមុទ្រ Pacific បានព្យាករថាប្រទេសទូវ៉ាលូនឹងក្លាយជាប្រទេសដម្បងដែលត្រូវលិចលង់ដោយសារតែការឡើងនៃកម្ពស់ទឹកសមុទ្រពាក់ព័ន្ធនឹងការកើនដំណើរអាកាសធាតុ ប៉ុន្តែនេះមិនចោតជាបញ្ហាសម្រាប់លក្ខន្តិកៈជារដ្ឋរបស់ខ្លួនទេលោកកូតស៊ីណាតាណូនៅអំឡុងកិច្ចសន្ទនានៅសមាជអង្ការសាធារាជជាតិ បានសង្កត់ធ្ងន់ថាអធិបតេយ្យរបស់យើងគឺមិនអាចចចាបានទេលោកបាននិយាយដំណ라이ថាកិច្ចពិភាក្សាផ្នែកសិក្សានឹងការទូតនៅជុំវិញនយោបាយនៃរដ្ឋគឺគ្មានន័យទេលោកកូស៊ីណាតាណូបានអះអាងថាលោកធ្លាប់បានធ្វើការជាមួយសាកគមអន្តរជាតិដើម្បីបញ្ចប់ការបងវាយចេងប្រជាជន111000នាក់នៅកោះទូវ៉ាលូបារូសនៅរៀបបាយនៅលើកោះ9ដែលចំណិចខ្ពស់បំផុតមានកម្ពស់ម្លើពី5ម៉ែត្រនៅពីលើនីវ៉ូទឹកសមុទ្រ កោះ២ក្នុងចំណោមកោះទាំងអស់របស់ប្រទេសដែលតំណាងនៅលើតុងជាតរបស់ខ្លួនដែលមានផ្កាយចំនួន11បានលេចបាត់រួចហើយហើយតំបន់ដែលគួរបំផុតមួយចំនួនទៀតអាចនឹងរស់លែងបានពីពេលនេះទៅដល់ឆ្នាំ2100ដែលហេតុផលនៃការខោចដីដោយសារទឹកសមុទ្រជ្រៀតចុ កិច្ចព្រមព្រៀងនៃម៉ុងទេវីដៅនៅឆ្នាំ1933នៅលើសិទ្ធិនិងភារកិច្ចរបស់រដ្ឋពាក់ព័ន្ធនឹងរឿងនេះគឺច្បាស់រដ្ឋមួយកាត់ឡាងដោយសារមានដែនដីច្បាស់លាស់មានប្រជាជនអចិន្ត្រៃយ៍មានរដ្ឋាភិបាលនិងសមត្ថភាពធ្វើអន្តរប្រតិកម្មជាមួយរដ្ឋដទៃដទៃទៀត អញ្ចឹងប្រសិនបើដានដៃត្រូវបានលេខបាត់ឬលែងមានមនុស្សដែលរសនៅបាននៅលើអវ័យដែលសេះសល់ឬយ៉ាងហើយណាមានលក្ខខណ្ឌមួយត្រូវបានបាត់បង់វាលែងជារដ្ឋប៉ុន្តែទូ ervalue ដៃមានតំណាងតែ26គីឡូម៉ែត្រការ៉េប៉ុន្តែផ្ទៃទឹករបស់ខ្លួនគ្របដណ្ដប់10 80ម៉ឺនគីឡូម៉ែត្រការ៉េទឹកព្រមព្រៀងនៃ mong TV video គឺមិនមាននៃជាលក្ខពីនិយមន័យនៃទឹកដៃនោះទេនៅក្នុងករណីនេះ ទបីអនាគតរបស់ខ្លួនគឺងងឹតប្រទេសទូវ៉ាលូមិនចង់បោះបង់សេចក្តីសង្ឃឹមក្នុងការពីដីរបស់ខ្លួនឲ្យបានយូរតាមដែលអាចធ្វើទៅបាននៅខណៈដែលរដ្ឋាភិបាលប្រទេសនេះប្រយុទ្ធដើម្បីឲ្យពីភពលោកយកចិត្តទុកដាក់ដាច់ខាតចំពោះការប្រែប្រួលអាកាសធាតុរដ្ឋាភិបាលទូវ៉ាលូក៏ចង់ឈប់ប្រែប្រាស់ធម្មពលចិញ្ចឹមពីភពសិលផលដែររដ្ឋាភិបាលទូវ៉ាលូក៏បានបង្កើនគម្រោងការស្រោចខ្លួនតាមឆ្នេរដែលសម្ដៅដណ្ដាមដី3.8គីឡូម៉ែត្រដែលត្រូវបានលេបដោយមហាសម្បត្តិ និងដំឡើងឲ្យខ្ពស់វិញសម្រាប់ដំបានដៃងាយរងគ្រោះ នេះគឺជាកម្ពុជាកម្មវិធីដែលត្រូវចំណាយប្រាក់36លានដុល្លារនៃជំនួយអន្តរជាតិនិង2.5លានដុល្លារ tax វិការរបស់ Tuvalu នាយករដ្ឋមន្ត្រីអธิบายថា tax វិការមានកម្រិតដែរមិនអាចជួយដល់ប្រជាពលរដ្ឋទាំងអស់យើងទទូចថាយើងត្រូវការសកម្មភាពបន្ថែមទៀតកាន់តែលឿនពីផ្នែកអ្នកដែលចង់ជួយយើងយើងសូមឲ្យលឿននឹងបន្ទាន់លោកកូស៊ីណាតាណូនាយករដ្ឋមន្ត្រី Tuvalu ថ្លែងទៀតថានេះគឺជាបញ្ហាស្្លាប់រោះ នេះគឺជាបញ្ហានៃការបាត់បង់ផ្ទៃផែនដីលោកក៏បានរំលឹកឲ្យរដ្ឋនីយប្រក័ណ្ញយកនៅក្នុងកិច្ចសន្យារបស់ពួកគេស្ដីអំពីអាកាសធាត u នៅករណីដែលផលអាក្រក់បំផុតកើតឡើងទូ ervalue នឹងចាប់ផ្ដើមថែរក្សាបេតិកភណ្ឌវប្បធម៌របស់ខ្លួននៅក្នុងពិភពលោកដែលបង្កើតលើអវ័យដែលអ្នកខ្លះហៅថាគំរូរដ្ឋប្រជាជាតិ2.0 លោកកូស៊ីណាត៉ាណូបញ្ជាក់ថាប៉ុន្តែជោគវាសនានៃទូវ៉ាលូប្រជុំនឹងការ laug កម្ពុះទឹកដោយតែទីក្រងជាច្រើននៅលើផែនដីដៃងាយរងគ្រោះផងដែរលោកកូស៊ីណាត៉ាណូព្យាករថាប្រជាជនកាំងតេច្រាលឡើងនៅលើពិភពលោកនឹងត្រូវទៅរស់នៅកន្លែងផ្សេងផ្សេងសូមប្រាស្រ័យយើងជាគំរូដើម្បីអភិរិយពិភពលោកទាំងមូល